ចូលរួមដោយស្ម័គ្រចិត្តគាត់ទាំងអស់គ្នាគឺជាអ្នកដឹកនាំពីក្រោយនៃការរៀបចំភូមិវប្បធម៌លំបែងប្រជាប្រិយនិងការតុបតែងលំអក្រុងសោភ័ណភាពស្មារតីលះបង់របស់យុវជនគឺជាសសរទ្រូងដ៏រឹងមាំក្នុងការថែរក្សាដួងព្រលឹងវប្បធម៌ជាតិឲ្យថិតថេរគង់វង្សដែលមានលបែងប្រជាប្រិយខ្មែរជាច្រើនត្រូវបានចងក្រងទុកតាំងពីឆ្នាំ1964ហើយក្នុងនោះលបែងទីប្រត់អ្នកស្រុកលេងនៅក្នុងពិធីឡើងមេត្តាតាមមូលដ្ឋានក្រុងស្រុកមួយចំនួននៃទឹកដីខេត្តកំពង់ធំជាពិសេសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរទីប្រត់ត្រូវបានចុះក្នុងបញ្ជីតំណាងនៃបេតិកភណ្ឌវប្បធម៌អរូបីនៃប្រទេសជាតិនៅថ្ងៃទី2ខែធ្នូឆ្នាំ2015នៅទីក្រុងវិនតុកប្រទេសណាមីប៊ីរបស់គណៈកម្មការអន្តរជាតិវិបាលអង្គការ UNESCO ខែទី8ចម្រៀងជាពួកគុណមើលទៅមេឃជាស្នាដៃនិពន្ធដ៏មានអត្ថន័យជ្រាលជ្រៅរបស់ព្រឹទ្ធាចារ្យកងហៃដែលជាអ្នកនិពន្ធដ៏ល្បីល្បាញនៅក្នុងសម័យសង្គមរាស្ត្រនិយមក្នុងសារអត្ថបទនេះមិនត្រឹមតែជាការរៀបរាប់ពីសម្រស់ធម្មជាតិនោះទេប៉ុន្តែបានបង្កប់នូវសច្ចធម៌ជាតិការឈឺចាប់ក្នុងកលៈទេសៈដែលទឹកដីខ្មែររងការឈានពានពីសម្រាប់ក្នុងប្រវត្តិសាស្ត្រដែលសៀមព្រៀបប្របាក់បទនេះបានខ្លាយជាស្មារតីដ៏ជួយឲ្យចេះសាមគ្គីគ្នាលំសារសង្កត់ថាទឹកដីខ្មែរជាគេពីដូនតាដែលមិនអាចឲ្យសត្រូវណាម្នាក់មករំលោភបំពានបានឡើយការបដិញ្ញាចិត្តនិងការលះបង់ពិតជាបានបង្កប់នៅសម្លេងទាំងហើយឲ្យកូនខ្មែរគ្រប់